រូបមន្តដ៏អស្ចារ្យសម្រាប់បំបត្តិស្នាមអុចខ្មៅស្នាមមុនស្នាមជួមស្នាមជ្រីវជ្រួញធ្វើឲ្យស្បែកភ្លឺថ្លាមាត់រលោងដែលគ្រាន់តែប្រើ1 ទៅ 2 សប្តាហ៍ប៉ុណ្ណោះរូបមន្តនេះប្រើបានទាំងបុរសនិងនារីគ្រឿងផ្សំដែលបងប្អូននឹងត្រូវការមានដូចជាដំឡូងបារាំងទំហំមធ្យម1ដុំឥឡូវនេះយើងត្រូវឈូសដំឡូងបារាំងមានគុណសម្បត្តិក្នុងការបំបត្តិស្បែកដែលខ្មៅខ្លាំងនិងធ្វើឲ្យស្បែកភ្លឺថ្លានិងបំបត្តិរង្វង់ខ្មៅក្រោមភ្នែកវាក៏ជួយកាត់បន្ថយស្នាមជ្រីវជ្រួញនិងកាត់បន្ថយសញ្ញាចាស់មុនអាយុផងដែរបន្ទាប់មកយើងត្រូវត្រងយកទឹករួចហើយយើងត្រូវយកវាទៅចម្អិនក្នុងឆ្នាំងដែលបានដាំទឹកពុះបន្តកូររហូតទាល់តែបងប្អូនទទួលបានល្បាយដែលខាប់ល្មមរូបមន្តនេះក៏ជួយឲ្យស្បែករបស់បងប្អូនតឹងណែននិងភ្លឺរលោងក្នុងរយៈពេលត្រឹមតែ1សប្តាហ៍ប៉ុណ្ណោះបន្ទាប់មកបិទភ្លើងហើយទុកឲ្យត្រជាក់ឥឡូវនេះយើងត្រូវការទឹកក្រូចឆ្មាចំនួន1ស្លាបព្រាបាយសូមកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អបងប្អូនអាចចាក់ចូលទៅក្នុងខ្លោងហើយទុកនៅក្នុងទូទឹកកកហើយប្រើបានយូររហូតដល់ទៅ1សប្តាហ៍សូមលាបល្បាយនេះថ្នមៗនៅលើផ្ទៃមុខដែលបានលាងសម្អាតរួចមុនពេលចូលគេងទុកចោលរយៈពេល20 ទៅ 30 នាទីលាងសម្អាតចេញជាមួយនឹងទឹកធម្មតាកុំភ្លេចលាបឡេឬក្រែមផ្ដោតសំណើមផងណាបងប្អូនសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះម្ដងក្នុងមួយថ្ងៃយ៉ាងហោចណាស់ឲ្យបាន7 ទៅ 14 ថ្ងៃជាប់គ្នាដើម្បីឃើញលទ្ធផលឆាប់ៗបងប្អូននឹងទទួលបានស្បែកដែលសទន់មករលោងនិងក្មេងជាងវ័យតាំងពីការប្រើប្រាស់សប្តាហ៍ដំបូងខ្ញុំសង្ឃឹមថាវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនសូមចុចលើផ្ទាំងវីដេអូខាងលើដើម្បីទទួលបានគន្លឹះពីការថែរក្សាសម្រស់បន្ថែមទៀតអរគុណច្រើនសម្រាប់ការទស្សនាជួបជាមួយនឹងនាងខ្ញុំមកនៅវីដេអូបន្តទៀតសូមជម្រាបលា